ចាំវាសួរបងប្អូនលើសម្រាប់ថ្ងៃនេះនាងខ្ញុំមកចែករំលែកនៃការថែរក្សាណាបងប្អូនណាថែរក្សាប្រទេសដែកនេះបងប្អូនណាហើយប្រទេសដែកនេះគឺថ្មីណាបងប្អូនណាហើយស្អាតហើយអត់ទាន់បានប្រើទេណាហើយសម្រាប់ប្រទេសដែកនេះក៏ថ្មីប្រទេសដែកនេះក៏ថ្មីដែរបងប្អូនលើប៉ុន្តែហេតុអ្វីបានខុសគ្នាបងប្អូនណានេះមិនបានវាចេញច្រេះណាចាហេតុនេះហេតុអីបានវាអត់ចេញច្រេះណាបងប្អូនណាអញ្ចឹងសម្រាប់ថ្ងៃនេះនាងខ្ញុំធ្វើការចែករំលែកជូនបងប្អូនណាសម្រាប់បងប្អូនធ្វើអាជីវកម្មយកប្រទេសដែកនេះទៅប្រើជាលក្ខណៈមីឆាឬក៏ steak អីណាបងប្អូនណាក្នុងការថែរក្សាប្រទេសដែកនេះណាបងប្អូនណាអញ្ចឹងបងប្អូនលើសម្រាប់ប្រទេសដែកនេះពេលដែលបងប្អូនទិញមកថ្មីគឺវាស្អាតអញ្ចឹងណាបងប្អូនណាថ្មីគឺស្អាតអញ្ចឹងហើយពេលបងប្អូនយកទៅបងប្អូនលើកុំឲ្យវាត្រូវទឹកណាកាលណាបើសិនជាបងប្អូនត្រូវទឹកហើយបងអត់ប្រើវាហើយបងប្អូនទុកវាចោលវានឹងឡើងច្រេះណាហើយវានឹងឡើងច្រេះអញ្ចឹងណានេះវានឹងឡើងច្រេះអញ្ចឹងអាហ្នឹងវាត្រូវទឹកណាបងប្អូនណាចាំមកបងប្អូនណាពេលយកទៅបើអត់ទាន់ប្រើទី1កុំឲ្យត្រូវទឹកណាហើយបើសិនជាប្រើហើយត្រូវប្រើវាជាប្រចាំរាល់ថ្ងៃណាអាហ្នឹងបាតគឺកាន់តាលងណាបងប្អូនណាហើយអត់ឡើងច្រេះទេតែបើបងប្អូនប្រើខានបងប្អូនត្រូវឧស្សាហ៍លាបប្រេងឬក៏ខ្លាញ់ជ្រូកណាបងប្អូនណាទុកវាចោលទៅក៏បានដែរគឺវាអត់ឡើងច្រេះទេណាបងប្អូនណាបងប្អូនប្រើផ្ទះក៏ដោយប្រើប្រទះដែកនេះក៏ដោយណាបងប្អូនណាត្រូវតែថែរក្សាវាណាបើបងប្អូនអត់ថែរក្សាទេគឺឡើងច្រេះអញ្ចឹងណាបងប្អូនណាឡើងច្រេះអញ្ចឹងណាចាអញ្ចឹងបើបងប្អូនចង់ប្រើឲ្យបានយូរអង្វែងគឺបងប្អូនត្រូវតែលាបអាសាលាបប្រេងឬក៏ចំអិនវារាល់ថ្ងៃប្រើវារាល់ថ្ងៃណាហើយទី2បើអត់ទាន់ប្រើទេជៀសវាងកុំឲ្យត្រូវទឹកណាបងប្អូនណាអញ្ចឹងបានប្រទះដៃយើងគឺវាអត់មានឡើងច្រេះទេណានេះគឺជាសារចែករំលែកតិចតួចណាបងប្អូនណាអរគុណច្រើន